บัดสมครบหนึ่งจีบสู้ตลอดปกหมายมงพลได้นิยมตามด้านเตือนสนานเลยบัดชาแนลบัดอีพีเลิร์นนิ่งจิตติมิตรัยสมบัดจอยบัดตองบัดซับสครับกระดูจีช่วยจอยบัดตองบัดไลค์หนึ่งเซียดาวใบตัวบันเลยบัดอัพตบทำไมทำไมบัดจีเรียงรอดไงบัดสำหรับบัดทั้งไงนี่พองได้ชมบัดก็สมทัวร์กาบัดจีบจุนเนอร์บัดอัพตบทมวยได้มีนจำนองเชิงท้าปัจจิลอยนะอนาคตโรบอชนามเตียงใบนี้หนึ่งมีนจมหน่อยปีเซปีเซจะเอาเปิดเมนสำหรับปกมังโพนดมีนชนามกับนาดการนกนงใบชนามหมูมีบักชนามท้อก็โดยจีชนามวกเต้าบานบักขบุญเฟอร์กาคุณกูตุตีอมปีจมหน่อยปีเซปีเซใจจูนดอลชนามกับนาดบักเตียงใบบานตัวสนาโดยเฉพาะโซ่ปุ่มไม้องโอนเตียงออกนี้หมอกตู้สนาบัจจุบันนั่งเชิงเล็กได้ลูกครูบานทวกาคนกู้ตุ้ยเตี้ยโดยต่อเตะบยงตัวตามบักแกบัจจบไซโรบบักเกฮะตุ่มโปบัตไตวันสับสครับบัดได้ตุ้ยเตี้ยได้ลูกครูเข้าหรือขันกอดบานทวกาเลิกยกเนื้อจมน้อยปีเซปีเซบัดได้นั่งการมีเนื้อทั้งไงอนาคตรบบปกมาของพอนดักการนกนงบัชนามละอละอคือชนามมีบัชนามบัท้อก็โดยจีชนามวกชนามแต่งใบนี้เต้าบานลูกครูทัวกาบ่อสายเนื้อจมน้อยละอละอปิเซปิเซรวมเมียนหลีบสำนังรวมเมียนอัตจรักรวมเมียนบารบบรบสีก็ได้เชี่ยบาฮัดกาบเซมเซตีดได้ลูกครูหนึ่งบัญชีบันไทม์ลมอัดเนอร์ขนงบาเฉิงเลยจังหายโซมาจากชนามกบนัดตัวคือชนามมีชนามทอก็ได้เชี่ยชนามวกเนอร์ออไอเตียดโซหมอกตัวสนะก็ได้เชี่ยหมอกบาสันดับอมปีบาเฉิงเลยได้ลูกครูบานทัวกาบาสไลบัญชีโดยต่อเตยสำหรับบัชนามตีมุยได้ลูกครูหนึ่งทัวกาบัจริบจูนบัจเจียนบุกินี่คือเต้าชมุยนั้นบัชนามหมมีชนามหมมีคือจะชนามได้ลูกครูเฮียนทินเดธาเนียทั้งไงอนาคตลูกเนี่ยได้การชนามหมมีนี่ไอ้หนึ่งคลายเต้าเจียสุดไทยอย่างปัดประกอบโดยซาแต่ลูกเนี่ยคือจีมนูដែលមាននិស័យខ្ពស់ជាមួយនឹងទេពតាទ្រពជាហេតុដែលធ្វើឲ្យមានតែលៀបល្អនៅកំដរបច្ចិតខ្លួនបាទរបស់ពួកគេជានិច្ចជាពិសេសនោះអ្នកដែលប្រកបរបររកស៊ីនឹងកាន់តែធ្វើបាទកាន់តែមានច្រើនបបផងដែរម្យ៉ាងទៀតគេក៏ជាមនុស្សដែលមឹងម៉ាត់នឹងបំមត់ចត់នឹងបាជាមេគ្រួសារដ៏ល្អម្នាក់មានការព្យាយាមបាទនឿយហត់ច្រើនក្នុងកិច្ចការងារហើយបើជាស្ត្រីវិញមានគំនិតគិតគូរបានល្អល្អន់នឹងបាចេះទុកដាក់ចាត់ចែងទ្រព្យសម្បត្តិបានយ៉ាងល្អពិសេសបាទឪពុកកែរកស៊ីមានចិត្តស្មោះត្រង់ចំពោះមនុស្សគ្រប់គ្នានឹងចូលចិត្តធ្វើបុណ្យដាក់ទានបាទខ្លាំងណាស់ចំណុចពិសេសពិសេសបាទដែលលោកគ្រូបានធ្វើការបញ្ជាក់នេះមិនបូករួមជាមួយនឹងបាទលៀបសំណាងបាទផ្សេងផ្សេងដែលនឹងកើតមានផ្សេងផ្សេងបាទដំណើរគ្នានោះទេលោកគ្រូគ្រាន់តែបញ្ជាក់អំពីចំណុចល្អល្អបាទមួយផ្នែកតូចតែប៉ុណ្ណោះដើម្បីជម្រាបជូនដល់លោកអ្នកដែលកើតនៅក្នុងឆ្នាំមីបានដឹងហើយបាទសម្រាប់លោកអ្នកដែលកើតឆ្នាំមីតើមានអារម្មណ៍យ៉ាងណាក្រោយពេលដែលបានដឹងអំពីចំណុចល្អល្អទាំងនេះសូមពុកម៉ែបងប្អូនដែលកើតឆ្នាំមីសូមបាគុំបាទរុញរាសូមខមមិនពាក្យសាធុសាធុព្រមទទួលយកនៅបាជើងលេខដែលគ្រូបានគុណគូទុតិយទាំងអស់គ្នាខ្ញុំមកក៏សូមបន្តជូននេះបាទឆ្នាំជាបន្តទៅទៀតបាទសម្រាប់បុឆ្នាំជាបន្តទៅទៀតនេះគឺយើងឈានចូលដល់លោកអ្នកដែលកើតនៅក្នុងបុឆ្នាំបថោះវិញម្ដងដោយឡែកសម្រាប់លោកអ្នកដែលកើតនៅក្នុងបុឆ្នាំថោះបើយោងទៅតាមបកាបាចុះផ្សាយរបស់គេហៈទំព័រនេះ
ហើយលោកគ្រូបានធ្វើការបំបង្ហាញថាឆ្នាំថោះលោកអ្នកគឺជាមនុស្សដែលមានបាជំនឿចិត្តខ្ពស់ដោយបាធ្វើអ្វីបាគឺអាចទទួលបាននៅជោគជ័យបាផងដែរជាពិសេសនោះគេក៏ជាមនុស្សដែលមានបាលៀបតែងតែបហូរចូលមកដោយធ្វើឲ្យឃ្លាំងទ្រព្យសម្បូរទៅដោយបប្រាក់ជាច្រើនដូច្នេះអ្នកនឹងអាចក្លាយទៅជាថៅកែក្នុងថ្ងៃអនាគតជាក់ជាពំខានហើយសម្រាប់លោកអ្នកដែលកើតនៅក្នុងឆ្នាំថោះនេះគឺនឹងមានលៀបសំណាងផ្សេងផ្សេងទៀតលោកគ្រូសូមបង្ហើបនៅលៀបសំណាងផ្សេងទៀតបាទគឺបាទលោកអ្នកគឺជាមនុស្សដែលមិនចូលចិត្តបាទនិយាយច្រើនបាទការឆាវឆាវមានចរិតរឹងរូសបន្តិចបាទតែបាទគួរឲ្យស្រឡាញ់រមែងតែងតែមានបាទបាននៅលទ្ធផលបាទល្អល្អហើយនឹងទទួលបាននៅបុគ្គលិកល្អល្អពិសេសនោះគឺចូលចិត្តធ្វើអ្វីៗដែលមានប្រយោជន៍ដល់សង្គមពូកែបាទឈឺឆ្អែលរឿងអ្នកដតីបាទស្រឡាញ់មិត្តភ័ក្តិជាងគូស្នេហ៍ហើយចូលចិត្តបើសេរីភាពនឹងមានបំម្ចាស់ការលើខ្លួនឯងឥឡូវនេះកំពុងតែមានបភាពបាននឿយហត់បន្តិចបាទទាំងផ្លូវកាយក៏ដូចជាផ្លូវចិត្តបាទជាលទ្ធផលឃើញថាការតស៊ូបាទការបាទចេះយកចិត្តទុកដាក់បាទឧស្សាហ៍ព្យាយាមរបស់លោកអ្នកដែលកើតនៅក្នុងឆ្នាំថោះនេះគឺជាបំមនុស្សដែលមានគេស្រឡាញ់រាប់អានច្រើនធ្វើឲ្យអ្នកផងទាំងពួងគឺពេញចិត្តបើពេញថ្លើមអាចនឹងនាំនៅលៀបសំណាងជាច្រើនចូលមកក្នុងក្រុមគ្រួសារផងដែរមិនយូរនោះទេបើលោកអ្នកដែលកើតនៅក្នុងឆ្នាំថោះនេះនឹងទទួលបាននៅបាទលៀបសំណាងផ្សេងផ្សេងអាចក្លាយទៅជាសិទ្ធិយ៉ាងពិតប្រាកដពិតណាស់ឆ្នាំថោះត្រូវតែខមមិនពាកសាធុសាធុឬក៏ធ្វើការបួងសួងដើម្បីសុំលៀបសុំជ័យសុំពរសំណាងធ្វើឲ្យការគុណគូទូទីនេះកាន់តែឆុតជាងនេះទៅទៀតនៅអរអីទៀតសូមឆ្នាំថោះអនុវត្តទៅតាមការណែនាំក៏ដូចជាធ្វើការបួងសួងបន្ថែមបាទខ្ញុំក៏សូមបន្តជូនេបាទឆ្នាំជាបន្តទៅទៀតនោះសម្រាប់លោកអ្នកដែលកើតនៅក្នុងបីឆ្នាំជាបន្តទៅទៀតនេះគឺត្រូវជាមួយនឹងលោកអ្នកដែលកើតឆ្នាំវកដោយឡែកសម្រាប់លោកអ្នកដែលកើតឆ្នាំវកបើយោងទៅតាមបក្បួនធ្វើការគុណគូទូទាយឆ្នាំវកបាទគឺជាមនុស្សដែលបាទទ្រាំនឹងភាពលំបាកបានថែមទាំងមានសមត្ថភាពខ្ពស់បាទតាំងពីកំណើតមកម្ល៉េះម្យ៉ាងទៀតគេក៏ជាមនុស្សដែលស្រឡាញ់មិត្តភ័ក្តិចូលចិត្តបើការបើសប្បាយមានមន្តស្នេហ៍និយាយស្ដីទន់ភ្លន់សម្បូរអ្នកស្រឡាញ់ចូលចិត្តពូកែរកប្រាក់បាទហើយក៏ពូកែចាយវាយបាទមួយចំនួនផងដែរពិសេសនោះគឺចំណាយប្រាក់ដើម្បីសេចក្តីសុខផ្ទាល់ខ្លួនប៉ុន្តែបើជាបរិសុទ្ធវិញមានចរិតជាព្រៀនបន្តិចមិនចូលចិត្តអ្នកអែបអបនឹងអ្នកពូកែខាងបាទតែស្គរបាទមានការជឿជាក់បាទនឹងតាំងចិត្តបាទលើខ្លួនឯងខ្ពស់ដូច្នេះហើយការខ្លាយទៅជាថៅកែគឺជារឿងមិនយូរមិនឆាប់នោះឡើយអនាគតរបស់លោកអ្នកដែលកើតឆ្នាំវកគឺនឹងត្រចះត្រចង់រាសីក៏ខ្ពស់ធ្វើអ្វីៗគឺរមែងតែងតែបានសម្រេចជានិច្ចសម្រាប់លោកអ្នកដែលកើតឆ្នាំវកសូមបារីរាយជាមួយនឹងជើងលេខបាទហើយកុំភ្លេចណាបើខមមិនពាក្យសាធុសាធុទាំងអស់គ្នាអញ្ចឹងសម្រាប់បកាបើជ្រាបជូននៅបើអត្តបទដែលតាក់ទងជាមួយនឹងបើលុយណាអនាគតរបស់ឆ្នាំទាំង3នឹងមានចំណុចពិសេសពិសេសជាច្រើនដែលនឹងកើតមានយ៉ាងពិតប្រាកដនៅពេលនេះគឺត្រូវបានបញ្ចប់សូមពុកម៉ែបងប្អូនបាទដែលបាទគាំទ្ររូបចំណាននោះបាទសូមបាទជួយចុចប៊ូតុងបាទ Subscribe ក៏ដូចជាបាទជួយចុចប៊ូតុងបាទ Like និង Share បាទដើម្បីទទួលបាននៅបាទអត្តបទថ្មីថ្មីក៏ដូចជាបើក្បួនគុនគូទូទាយថ្មីថ្មីពី channel យើងខ្ញុំផងដែរកុំភ្លេចណាបាទជួយបើចុចប៊ូតុង Subscribe ហើយដាក់សញ្ញាកណ្ដឹងដើម្បីបាទទទួលបាននៅចំណេះដឹងគ្មានដែនកំណត់ពី channel បាទ EP Learning ទាំងអស់គ្នា
ខ្ញុំមកសូមអរគុណនិងសូមជម្រាបយើងនៅវិលមកជួបពុកម៉ែបងប្អូនបាទនៅបាទអត្តបទបាទក្រោយទៀតបាទសូមអរគុណ